OK សួស្តីបងប្អូនអរគ្នានៅក្នុង YouTube ក្នុង Telegram ទាំងអស់គ្នាជួបខ្ញុំបាទជាមួយនឹង Entry ទៀតហើយណាបងប្អូនអរគ្នាចង់ trade មាសឬមកក៏ទិញមាសលក់មាស OK ប៉ុន្តែខ្ញុំនិយាយភាសាសាមញ្ញទៅមិនបាច់ទៅវិញនិយាយអីច្រើនទេអឺគេហៅថា trade មាសអញ្ចឹងហ្មងទៅបងប្អូនអរគ្នាហ្នឹងហើយហើយនេះលទ្ធផល trade ថ្ងៃនេះថ្ងៃនេះខ្ញុំ trade ចំណេញបានរៀងគួសមនិយាយមិនគួសមទេច្រើនច្រើនច្រើនមែនតើហើយ comfort ខ្ញុំភាកច្រើនខ្ញុំមើលតែ5នាទីខ្ញុំចូល buy ចូល sell ហើយចំណេញតិចតិចកាត់ហ្នឹងហើយហើយថ្ងៃនេះចំណេញគួសមបងប្អូនអរគ្នាឥឡូវនេះមាសចុះហើយបងប្អូនអឺសល់មួយថ្ងៃសល់មួយថ្ងៃសល់ថ្ងៃមួយចុះច្រើនណាស់ជិត400លេខបងប្អូនអរគ្នាមើលមើល4ម៉ោងបងប្អូននេះ4ម៉ោងបងប្អូនអរគ្នាវាចុះចុះជិត400លេខ366លេខបងប្អូនអរគ្នាវាចុះណាចុះខ្លាំងមែនតើបងប្អូនអរគ្នាហ្នឹងហើយឥឡូវនេះបងប្អូនអរគ្នាចង់បង្កើត account អីមកមាន link នៅក្រោមវីដេអូនៅក្នុង Telegram ចុចលើហ្នឹងបង្កើតទៅស្រួលហើយបងប្អូនចុចមកចេញហើយបងប្អូនចេញហើយនេះចេញចេញគេថាចុចលើ link មកចេញហ្មងចេញអញ្ចឹងណាយើងបង្កើតឬមួយក៏អីហ្នឹងយើងចេញមកយើងដាក់ verify ជាមួយតាក់ញ៉ានបាន verify អីឲ្យអស់ហើយស្អាត OK បងប្អូនអរគ្នាថ្ងៃនេះភ្លៀងដែរបងប្អូនអរគ្នាភ្លៀងភ្លៀងខ្លាំងណាស់តែនេះខ្ញុំអត់អត់ coin ចូលទេខ្ញុំចូលទៅឡើង trade វិញ OK នេះចុះទៀតបងប្អូនបើខ្ញុំអត់តន់ buy ទេខ្ញុំត្រូវតំបន់ buy ខ្ញុំ buy នៅតំបន់ចិត្តស្ដើងចិត្តស្ដើងនេះចិត្តស្ដើងបាទខ្ញុំ buy buy 0.02 1% 2% OK វាឡើងមកចំណេញ10 20រៀលកាត់ទៅឬមួយក៏តិចតួចកាត់ទៅស្រេចចិត្តបងប្អូនឯងប៉ុន្តែបើយល់ល្អ trade ចំណេញកាត់ចំណេញកាត់បងប្អូនចំណេញកាត់ចំណេញកាត់កុំទុកចោលឲ្យខាតវិញយល់ទេបងប្អូនអរគ្នាហើយនេះលទ្ធផល trade ដែលខ្ញុំចំណេញកាត់ចំណេញកាត់ខ្ញុំចូលម្ដងចូល trade buy sell buy sell ហ្នឹងខ្ញុំចូលម្ដង2% 3%ឬមួយក៏5% OK ចំណេញកាត់ចំណេញកាត់វាទិនលេងនេះខ្ញុំ trade អត់ឲ្យអត់ឲ្យខាតទេហើយខ្ញុំដកលុយហើយវិញហើយខ្ញុំដកអស់303ម្ដងហើយបងប្អូន303ដកលុយចូលធនាគារហើយណាឥឡូវនេះខ្ញុំដាក់100ទៀតដាក់100ទៀត trade ចំណេញ200ទៀតចំណេញ100ទៀតព្រឹកមិញចំណេញ200ឥឡូវខ្ញុំ trade ចំណេញ100ទៀតបងប្អូនគ្នានេះទិន្នន័យទិន្នន័យបងប្អូនអស់មើលណានេះអានេះមិនមែន account account demo មិនមែន account real បងប្អូន account លុយពិតបងប្អូនអរគ្នានេះព្រឹកមិញខ្ញុំដាក់100ដក303ហើយមិញដាក់100ទៀត100ទៀត100ទៀតមកខ្ញុំខ្ញុំ trade មកចំណេញចំណេញបាន100ចំណេញមកសរុបអស់បានចំណេញថ្ងៃនេះចំណេញបាន310.24ដុល្លារនេះបងប្អូននេះឃើញទេនេះមិញខ្ញុំដាក់100ទៀតខ្ញុំ trade បាន100ជាងទៀតឃើញទេភាសាអីដោយសារខ្ញុំចូលចូលមកចំណេញកាត់ចូល2% 3%ចំណេញកាត់ចំណេញកាត់ចំណេញកាត់បងប្អូនកុំទុកឲ្យខាតដល់ទុកខាតចប់ហើយគេបងប្អូនមើលតន័យតន័យឃើញទេអត់មានណាក្រហមទេសាខៀវអស់1រៀល2រៀល3រៀល1សេន2សេនឲ្យយកបងប្អូនឲ្យតែហាចំណេញកាត់ចំណេញកាត់កុំទុកវាឥឡូវខ្ញុំអត់តន់ចូល buy ទេខ្ញុំតំបន់ចិត្តជាងខ្ញុំ buy តំបន់ចិត្តជាងបានខ្ញុំ buy ដោយសារអីដោយសារលំហវានៅចុះចុះខ្លាំងទៀតចុះប្រហែលជា10លេខ20លេខទៀតបានខ្ញុំ buy buy 0.02 3 4% OK ចំណេញ10លេខឬ5លេខកាត់មករួចកាហ្វេកាទៀវហ៎បើចង់ sell sell លើមកមើលទៅបងប្អូនអរគ្នាហើយបើហាចង់ភាសាគ្នាចូល Telegram ខ្ញុំ Telegram មាន Telegram entry មាននិយាយគ្នាលេងចេញគ្នាលេងមកយើងទៅ Telegram អស់គ្នា Telegram មានបងប្អូននេះ Telegram បងប្អូននេះនេះសិនអ្នក trade អស់គ្នាបងប្អូននេះសិតតែអ្នក trade បងប្អូនអស់គ្នាហ្នឹងហើយនេះ Telegram នេះ channel ព្រឹកមិញចំណេញកាត់ចំណេញកាត់បងប្អូនអស់គ្នាហើយ Telegram មាន link បងប្អូន link ចុចលើ link មកបង្កើតបានបងប្អូនអស់គ្នាហ្នឹងហើយហើយបង្កើត account ស្រួលបង្កើតដែរហើយខ្ញុំមានលេងក្នុង website លេងអីទៀតបងប្អូនអស់គ្នានិយាយចំទៅស្អីក៏រដែរឲ្យតែហាបានលុយចំណេញយកលុយចំណេញយកលុយបងប្អូនកុំទុកកុំទុកឲ្យខាតឃើញបងប្អូនអស់គ្នាឃើញនេះចំណេញចំណេញព្រឹកមិញក៏ចំណេញដែរចំណេញកាត់ចំណេញកាត់ចំណេញកាត់យកលុយចំណេញកាត់យកលុយហើយបើវាទៅណាដល់ណាទៅវាចុះចង់500លេខ1000លេខទៀតទៅចុះទៅសំខាន់យើងចំណេញហើយយើងកាត់យកលុយចង់ចុះទៀតចុះទៅកុំខ្វល់ពួកអីយើងកាត់ចោលអស់ហើយឃើញបងប្អូនអស់គ្នាកាត់ចោលអស់ហើយមានអីលេងទៀតកាត់អស់ហើយនៅចំណេញចំណេញហើយស្រាប់ហើយថ្ងៃនេះខ្ញុំ trade ចំណេញឡើង310រៀលជាងហើយបើហាសម្រាប់ OK សម្រាប់ទៅប៉ុន្តែខ្ញុំចាំមើលវាចុះចុះហើយ10លេខជាងទៀតខ្ញុំចូល buy 0.02 3 4% OK ទុក10លេខ20លេខបានខ្ញុំកាត់ម្ដងនេះហ្នឹងហើយ OK បងប្អូនមានចម្ងល់អីអាច chat សួរបានហើយស្រួលទេបងប្អូនបង្កើតបង្កើត account ស្រួលទេគាត់ទៅចូល Telegram ខ្ញុំមកមាន link ស្រាប់នេះច្រើនណាស់ link ចង់ website ក៏បានចង់ trade ក៏បានចង់ trade មាសក៏បានចង់ trade BTC ក៏បានស្អីចិត្តបងប្អូនអស់គ្នាទេនេះ link ខ្ញុំបងប្អូនចុចលើវាមកហើយខ្ញុំបង្កើតមកស្រួលទេបង្កើតមកហ្នឹងហើយនិយាយចំមកស្រួលអត់មានពិបាកទេយើងដាក់មកអានេះកម្ពុជាហ្នឹងទេដាក់មកប្រទេសខ្មែរយើងហ្នឹង អានេះ Gmail អានេះលេខកូដសម្ងាត់អក្សរធំដំបងហើយអក្សរទុយទុយទុយមកបងប្អូនអរគ្នាដាក់លេខមកស្រែចិត្តបងប្អូននេះហើយចុចមកចុច open account ហ្នឹងវានេះ OK ដោយសារអី TV នេះក្រុមហ៊ុន TV វាវា speed វាទូចល្អមែនតើកម្រិតវាទូចហ៎បងប្អូនហ្នឹងហើយពេលបង្កើតអត់ចេះកន្លែងណាបងប្អូន chat មកស្រួលទេស្រួលអស់គ្នានេះបងប្អូនមើលខ្ញុំឲ្យបងប្អូនមើលពេលដែលយើងចូល trade ណាដាក់10រៀល20រៀលក៏ដោយនេះកម្រិតវាទូចទូចមែនតើបងប្អូនឃើញនេះទូចមែនតើបងប្អូនមើលកម្រិតវាកម្រិតវាប្រហែលសេនហ្នឹងប្រហែលរៀលហ្នឹងអត់អត់ដល់1រៀលហ្នឹងអេអូឡើងចុះឡើងចុះលឿនណាបងប្អូន1នាទីអូហ្នឹងហើយនិយាយចំទៅអត់ដល់1រៀលទេមើលមើលកម្រិតវាទូចទូចមែនតើបងអញ្ចឹងយើងចូលចូលទៅវាចំណេញច្រើនឧទាហរណ៍ឥឡូវខ្ញុំចូលឥឡូវហ្នឹងខ្ញុំចង់ចូលលោកឧទាហរណ៍ចូលចូល0.01លោសាឲ្យបងប្អូនមើលចូលមកចូល sell មួយពុបរៀង slow តិចបងប្អូន OK ឃើញទេហ្នឹងហើយឃើញទេបងប្អូនហើយយើងមើលមកត្រូវចំណេញ OK ចុចកន្លែងត្រេ3នេះក៏បានកាត់ទាំងអស់ក៏បានចុចអានេះក៏បានដែរបងប្អូនចុចចកត់វាជាប់មកចេញមកនេះបងប្អូនឃើញទេឃើញទេចាំកាត់កាត់បាច់ឃើញទេបងប្អូនឃើញទេចំណេញចំណេញប៉ុន្មានសេនបងប្អូនអស់នេះមើល0.31សេនឃើញទេបងប្អូនយល់ទេ OK ស្រួល trade ដែរបងប្អូនអស់នេះចំណេញកាត់ចំណេញកាត់គេនេះតិន័យដែលខ្ញុំលេងចំណេញកាត់ចំណេញកាត់កុំខ្វល់ចង់ចុះថាចុះមើលឃើញទេអូចុះទៀតបងប្អូនមិញទុកចោលបាន1រៀល2រៀលបាត់ហើយឃើញទេចុះឡើងចុះឡើងអ្នកការនេះបងប្អូនក៏អាមបាយចាំមើលវាដល់ដល់តំបន់ដែលត្រូវបាយនេះចិត្តជាងបងប្អូនចិត្តជាងនេះចិត្តជាង72 73ជុលអបាយចន្លោះហ្នឹងមកអានេះថ្ងៃនេះថ្ងៃទី20 20ប៉ុន្មានថ្ងៃនេះថ្ងៃទី24នេះបងប្អូន24 25 25ហ្នឹងអត់បានមើលអត់បានមើលនេះដែរបងប្អូនអត់បានមើលឡងនិយាយដែរអធិស្ឋានបងប្អូនអរគ្នា24បងប្អូនអរគ្នាថ្ងៃនេះ24អធិស្ឋានអត់បានមើលទិន្នន័យ OK ថ្ងៃនេះចំណេញច្រើនបងប្អូនថ្ងៃនេះចំណេញ300ជាងបងប្អូនអស់ឲ្យមើលណាឃើញទេដោយសារអីចំណេញកាត់ចំណេញកាត់ហើយពុកខ្ញុំដកហើយហើយហើយចាំមើលថាខ្ញុំដកចូលក្នុង account ណាឬអីណាចាំមើលខ្ញុំថតឲ្យមើលទៅទៀត OK ចាំជួបនៅវីដេអូក្រោយទៀតបងប្អូន trade អស់គ្នាហើយហេងសមាជិកដែលចូលរួមមួយ entry ឬមួយក៏អឺចូលរួម copy trade ឬមួយក៏ចូលក្រុម entry OK ហើយហេងអស់គ្នាអរគុណច្រើនជំរាបលា។